បាទជួយសួរពុកម៉ែបងប្អូនអ៊ំពូមីងយាយតាទាំងអស់គ្នាបាទថ្ងៃនេះថ្ងៃទី5អ៊ំពូមីងបាទថ្ងៃនេះមិនទាន់ដឹងថាហើយឬអត់ទេអ៊ំពូមីងដល់ក្រោយចាស់ហើយហើយមនុស្សមកជួបថ្ងៃនេះគឺ32អ្នកអ៊ំពូមីងបាទទាំងអ្នកភូមិចាស់ភូមិថ្មីអ៊ំពូមីងអញ្ចឹងចាំពីរីទស្សនាជាមួយខ្ញុំទាំងអស់គ្នាអ៊ំពូមីងបាទថាថ្ងៃនេះភូមិចាស់ភូមិថ្មីគាត់ចូលដល់ត្រង់ណាអ៊ំពូមីងបាទថ្ងៃនេះបាទអ៊ំពូមីងអញ្ចឹងខ្ញុំរៀបរាប់ឈ្មោះអ្នកចូលមកថ្ងៃនេះអ៊ំពូមីងបាទថ្ងៃនេះព្រៃអ៊ំពូមីងបាទមកដែរថ្ងៃនេះកណ្ដោះមីងទៀវអ៊ំពូមីងពូនព្រៃថ្ងៃនេះមុំអ្នកមកគូអ៊ំពូមីងគឺអ៊ំពូមីងយាយតាមកថ្ងៃនេះមីងមុំបាទប្រពន្ធរបស់ពូរុនមកអរគុណយាយតាអ៊ំពូមីងដែលបានចូលមើលពួកខ្ញុំជោគថ្ងៃនេះពូនក្មួយធំអ៊ំពូមីងមកតែប្តីអត់មកថ្ងៃនេះនាំម៉ែក្មួយរបស់ខ្ញុំអ៊ំពូមីងហើយក្មេងរបស់ខ្ញុំអ៊ំពូមីងបាទកានេះប្រុសអូនអ៊ំពូមីងមកដែរពីអ្នកប្រិយពន្ធថ្ងៃនេះមិនថ្ងៃមុនដើររអត់អិននៅផ្ទះបាទត្រូវពីថ្ងៃតែឃើញអ៊ំពូមីងមកវិញថ្ងៃនេះឃើញគាត់មកអឺហើយកណិតក្រិលអ៊ំពូមីងកណោះពលុចពូរបស់សិលាអ៊ំពូមីងបាទហើយកណោះកូនដាវីតឈ្មោះអូនធីអូនធីអ៊ំពូមីងអ៊ំពូមីងហងលុចមានមែន2បាទលុចកូនតក្រិលមួយអើហ្នឹងបាច់កណិតបុរិនអ៊ំពូមីងបាទលុយណាបាទអូមើលបាត់លុយកូនទៅក្រិលបាទហើយនេះកូនរបស់ជីវិតជីវិតអញ្ចឹងបងបាទពួកគាត់ឈ្មោះតានីអ៊ំពូមីងច្រឡំតាវីតសូមអធិស្ឋានអ៊ំពូមីងគណេះកូនរបស់តាក្រិលអ៊ំពូមីងកូនប្រុសរបស់គាត់ហើយគឺនេះយីមអ៊ំពូមីងប្រពន្ធរបស់តាក្រិលមកទាំង3នាក់ថ្ងៃហ្នឹងអ៊ំពូមីងតែយីមរស់ថ្ងៃហ្នឹងបាទក៏ទៅទៅទៅយីមកនេះទីទស្សនាទៅខាងនោះមិនតទេអ៊ំពូមីងបាទទៅនៅខាងនោះខ្លះបាទអ៊ំពូមីងនេះជាទូចនៅស្អីហាថ្មីអ៊ំពូមីងថ្ងៃនេះមកតម្នាក់ឯងទីប្រពន្ធអត់មកឯងប្រពន្ធម៉ាយហើយនេះម៉ាយហើយចាំដល់ផ្ទះចាំមានប្រពន្ធវិញអ៊ំពូមីងដល់ផ្ទះខ្ញុំស្រីអ៊ំពូមីងជិះខ្ញុំបានឌីទីដឹងជុំមិញស្ងាប់មកដល់កន្លែងធ្វើការនេះលក្ខណៈអ៊ំពូមីង
អីពេលពីណាទុកចេះដល់ជន់បន្តិចអស់នេះជីវិតអំពុមីចាំងថ្ងៃនេះឯងណាតាតន់មកទីយាយមករបស់កូននឹងមួយកូនអូនឹងមួយចៅម្ដងទៅយាយចង់សម្រាប់ទៅឲ្យតាមកម្ដងដូរពេលគ្នាអំពុមីដូរអីខាងនេះមកក្រុមទៀតអំពុំនេះតែនេះជាឈ្នឿនអំពុំនេះអ្នកភូមិចាស់សមីតឃើញយាយមកទេតែថ្ងៃនេះគាត់មកអំពុំនេះត្រាំងតិចក្រូនត្រាំងតិចក្រូនត្រាំងតិចក្រូនស្ងួតអំពុំមីងដែរតែគេខាត់ផងតែគេខាត់អើយគេមកព្រោះហើយពីអំពុំថាមិនតើជ្រុលគេអើយមិនបាច់ទេរវល់ឡើងខ្ញុំឃើញរវល់អីធ្វើអានេះនោះបាទក្រងក្រងស្បូវនេះជាអែមអំពុំមីងពីកើពីធឿនអ្នកភូមិចាស់អំពុំមីងកណ្ដុរយារីនកណ្ដុរយាច្រាប់អំពុំមីងកបបស្វីតាមខ្លួនកហុកកបបកណ្ដុរតខនបាទអំពុំមីងបាទកណ្ដុរមីងចន្ទធូប្រពន្ធរបស់តខនអំពុំមីងបាទអំពុំមីងអញ្ចឹងរីករាយទស្សនាជាមួយខ្ញុំទាំងអស់គ្នាបាទថាថ្ងៃនេះជ្រក់ដល់ត្រង់ណាអំពុំមីងបាទស្រាំងមុនតិចបានមេយាយស្រាំងជាប់50ហ្នឹងអង្គុយដាក់ទីម្ដងអង្គុយដាក់ទីម្ដងអង្គុយដាក់ហប់អស់អូអង្គុយដាក់ស្រាំងមីងចឹងបានស្រាំងតិចលឹងលេងមកដែរខ្លួនមែនយាយដែរខ្លួនមែនពេលតិចទៅព្រោះរៀបនំដាក់ខោអស់ឡងអស់ហប់អស់រេងស្លាក់លាក់ឡងទៅអង្គុយលើអង្គុយលើអាតិចមួយមួយមិនសូវអីអង្គុយមីងទៅអង្គុយលើមកលើសវកវាហ្មងតិចទេលេខនោះដាក់ខរៈរៈអានុខាននោះលេខនោះបាត់ពីដងទៅដងអាកូនណាកូនប្រុសមកឯងមកទេព្រឹងអបរាគឺគ្រប់ដាក់ម៉ូឃើញជំនឿតាមផ្លូវដាក់ខ្លួនគ្នាបោកមើលអីទៀតអ
អាជឿងមីអីក៏គប់ដៃរុកហើយអូសមោចាំរុកចាំស្ដាប់និយាយសើចមុខដាច់ក្រោយអត់ខ្មោចតែមិនដាច់មកយំតែញ៉ាំអាចាប់មកយកនៅដោយអញ្ញាគ្រូយើងតាប់ទៅមកយំណាឡើយអត់កន្លែងនេះកន្លែងគុលឈើនោះលេងស្មៅលេងស្មៅដោះល្អតែដោះចិត្តស្មៅល្អល្អមកនេះកន្លែងដែលដុតទៅគឺអរពេកជាងចេះអីកន្លែងបាត់នេះហ្នឹងគុលកន្លែងគុលកាយចិត្តដុតអានយកដូលដល់កូនចិត្តមិនអាចដូលទេក្តាប់ស្ងួតឲ្យបើកថ្ងៃជ្រូកនេះហើយរើសបានអីដឹងបានហើយហាលពីថ្ងៃ3ថ្ងៃហើយអូ5ថ្ងៃហើយក្តាប់ពីទូជំមើសិនយកជ្រូកនេះហើយសិនចាំរត់ដំណោះស្រាយតាមក្រោយទៀតកាលមើលវាឃើញណាមេយកតែវិធីមកតាមមកលេងអត់ទេ
ប៉ះរបាក់បានលើកទឹកម្នេះផងត្រូវ5គ្នាមកហងនេះទៅឲ្យដៃក្រែងមកមួយទីគាត់តាក់ទីល្អណាស់យេព្រួយស្រាំងតិចបានមេមិញមិនតែជា3មីអូលោកតៅអត់មានស្រេងក្លាលៀបផងដល់ព្រេងក្លាលក្ខណៈឡើងពីមុនឡប់មានព្រេងក្លាមកអញបោះឲ្យយកដៃផ្ទះបោះមួយដងគឺយកបាទទុកនឹងត្រកម្ដងគឺយកបាទមានណាស្រីនេះមានបាញ់ឆ្នាំមិនអីណាព្រោះយកតែមកដោះបានប៉ុណ្ណាយប់ហ្នឹងវាយើងចង់ហូបស្រីធម្មជាតិអីអង្គុយ
ុកអញ្ចឹងអង្គុយណាមើលណោនេះផ្លេចវាយចង់ស្ទួយអញ្ចឹងដូចគ្នាគេឯងជឿមួយដល់ពីយើងនេះយើងអង្គុយជ្រុះទៅពី3អ្នកបងប្អូនគេលួយថាដូចទីប្រដែខ្ញុំដូចសេចដំណងត្រង់ហ្នឹងស្កាយឡើងរត់ឯងបងអីប៉ិចមិនទេជ្រាបប្រដែពួនតនឈឹងនឹងគូគូនឹងអីអូជួយឲ្យគូអញទៅទៅបាល់គូទេគ្រប់ក្រឡឹងអត់ទៅចាំបងសម្រាប់ពងសលើអត់គេមកបែរទៅតោអរឡៅឡៅឡៅមកអត់ទៅទៅទៅបាទអត់មិនស្មោយេវាស្មោតែនោះឯងស្មោយេកៅផានកៅបោមិនទីខំខ្ញុំមើលតាមហ្នឹងត្រឹមតែទូហើយខ្ញុំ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 ខ្
លាក់ខ្មៅចេញមកเออ
ទោះស្អែកបានមកប្រសិនមិញថាថ្ងៃហ្នឹងដល់ពេលថ្ងៃហ្នឹងថាស្អែកថ្ងៃទៀតណូថាថ្ងៃនេះផៃជាហើយអត់អត់ទេហូបតែតាមអីយើងអត់មិនស្អី
បងពុំមីមកជានេះចង់ហើយនេះជាដែរបងពុំមីបាទជន់ស្រាំងងប់ស្រាំងអស់ហើយក្រោយមិនទិញម៉ូទេទិញឯងកប់មិនអត់មានទឹកអត់មានទឹកនោះទឹកទិញទឹកកប់មកដាក់ទឹកទេដាក់តើដាក់ចុងមកដងហីចលីទឹកមកសិនទឹកមកទេមកយន់ចាំផុតមុខសិនចាំទលីមកចាក់តាមពេញមកខ្លះថ្ងៃអូអាលោកមកគេដើរនេះអាលោកមើលខេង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 ខំដើរអូមកជួយខ្ញុំមួយប្រងទីតាត្រឹមត្រូវស្អាតបាទបានស្អាតបាទបាទអូនេះអូសើខ្ញុំជួយនោះកូនខ្ញុំលញ៉ៃទៅកូនខ្ញុំនោះតាមជើងខោអូតាមអូនេះឃើញទៅខ្ញុំឃើញអូជួយត្រុំទេចេះស្អាតលោកអាប់ស្អាតផងកັບគាត់ស្ដែងមានដូចជាងអាចចាស់អូជួយដាក់ទៀតទៅអត់ទៀតខ្ញុំក៏ទូទៀតខ្ញុំខ្លាញ់ណាស់ខ្ញុំទៀតនឹងលក់ដែលបានខ្លាញ់ខ្ញុំលក់ខ្លាញ់អូបានជិះលក់ទៅណា
ចាញ៉ាំបានឆ្លោះអូខ្ញុំឆ្លោះហើយគាត់ចាញ់ហើយបានពីដឹកលិចបានពីខ្ញុំដេញពីអ្នកចេះសែនអ្នកចេះសែនពីព្រឹកប្លែនៅស្រុកអេទូងពីព្រឹកប្លែនៅទៅបានយកទៅពីខ្ញុំគេអោយមកចាក់អ្នកដាំបាយនោះដល់ដល់ដើមខោអីស្រាប់ស្រាប់ពីបងមួយខ្ញុំទៅកើតទៅកើតពីអើអេកើតដួលទៅកើតគឺផ្លែស្រូវវាហក់ទៅកើតចូលមកចំណៃបងពុកមីងឥឡូវនេះបន្តដំណើរមកបងបន្តទៀតហើយអ៊ំពុកមីងបាទខាងនេះចិត្តដល់ស្រះហើយអ៊ំពុកមីងបាទគលាខាងកើតអ៊ំពុកមីងចិត្តដល់ស្រះហើយខាងនេះស្រូវដួលមិនទេអ៊ំពុកពីងស្រូវខាងនេះត្រូវឆោគឺច្រូតលឿនអ៊ំពុកពីងyou
ណោះยังมันคล้ายที่คุณเก่าบ้าคุณจับเราเนี่ยដ្រូនមានតើតែដ្រូនកាមេរ៉ាច្បាស់ច្បាស់វ៉ៃថែមច្បាស់មុំច្បាស់មុំពីចောက်ទេ
ក្ដៀវអេះក្បាលទៀតញ៉ាំធំថ្ងៃណាទឹកថ្ងៃនេះទៅណាបាត់ហើយបាទឃើញមួយជ្រុតស្រូវចាធំទៅណាជ្រុតស្រូវដែរជាប់ដៃគេមែនអត់ផងជ្រុតទៅដែរជ្រុតជ្រុតស្រូវយកស្រូវជ្រុតស្រូវយកស្រូវញ៉ាំអេះទឹកក្បាលទូបងពុំមីងឥឡូវនេះគឺដល់ម៉ោង6:00អំពុំមីងបាទម៉ោង11ឈៀងហើយអ្នកច្រត់ហេវបាយអំពុំមីងអរពូរៃលឹកទឹកធុងតកទៅបងពីណានឹងអង្គុយចិនអរលឹកធុងតកទៅបងមកដងឆាតបងពុំមីងអញ្ចឹងចាំនិយាយទស្សនានៅថ្ងៃត្រង់ជាមួយខ្ញុំម្ដងទៀតពុំមីងបាទផងមួយពុំមីងអ្នកខ្លះក៏គាត់ទៅហូបបាយនៅផ្ទះគាត់អញ្ចឹងណាអំពុំមីងបាទជាសួរពុកម៉ែអំពុំអំពុំមីងនិយាយតាបាទឥឡូវនេះគឺដល់ម៉ោងឡើងច្រូតស្រូវវិញអំពុំមីងបាទម៉ោង1ហើយអំពុំមីងអញ្ចឹងនិយាយទស្សនាជាមួយខ្ញុំទាំងអស់គ្នាបន្តទៀតអំពុំមីងបាទខ្ញុំពុំមានសតខាងនេះហើយដល់ខាងនោះទេអំពុំមីងបាទតែក្រឹលថ្ងៃនេះហើយទេតាមទៅថ្ងៃនេះហើយអត់វាយផ្ដាច់ហ្មងអត់មានអោចគ្នាសល់មកគួងអមានសល់មកតងទេអូតែថាគ្មានសល់មកតងទេអំពុំមីងជាប្រកណាប់នេះទៅដល់នេះទៅ
ប៉ណ្ណឹងចិត្តទេបានបន្តិចសិនមកចាប់តែមុនទីខ្ញុំទៅទូបានបន្តិចអ
ច្នាក់ពួររុំតបហេះដៃម៉ាក់ជ្រោះខ្ញុំស្នំមិនបានមើលដល់ត្រូវដៃនេះពួររុំមិនលើកលើកកាត់ផងនេះផងអូបក្រែងប៉ះបោះនោះមួយនេះអូអត់និយាយចាស់ទៅបាក់ជើងទៀតនោះនៅឆ្ងាយនេះលំណានេះត្រូវជ្រូតលីងក្បាច់ទេដាក់វិលម្នេះទៅបាក់ខ្នងបាក់ត្រង់ហើយកាច់ដាក់នោះវិញទៀតចូលចូលក៏មុខទេខ្ញុំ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 វិញកត់ណងស៊ីគេណាមកដៃញោមមកដល់ចៅគន់បាទគន់មកដូចពូអញ្ចឹងផងអើយកលីងលីងទេហងអូយយកលីងលីងអឺអាប់ឡុកដល់ទៅយកលីងទៅកើតយកមកដល់ទៅនិយាយតានៅទៀតនៅទៀតអត់តាជ្រូកកាត់ទេយឺធឺនំពមិញអ្នកពំចាស់អ្នកពំចាស់ថ្ងៃនេះមកបាន4នាក់
លោកគេលែងដួលច្នាប់ហ្នឹងព្រួយពាក់ឲ្យគេខ្លីមកក្តៅទៀតដៅមិនពាក់ឲ្យគេខ្លីមកទៀតអត់ដៃរងមកវាខ្ទុះខ្ទីបាទអូកដៀវតកងមិនដៀវមកដៃដៀវមកដៃព្រោះវាតកងហ៎អូត្រូវត្រូវមកតកងយកដៃវិញចេះហ៎ដៃ
ទៅតោគេក្រាន់ថាមកជោគវាមកពលខ្វាត់តកងកដៀវតកងមានកដៀវតកងនេះអូកដៀវដូចទាញងោអញ្ចឹងទៅម្ដងអាខ្នងនេះមានទាញអូថាអត់មានកដៀវទេអានោះឈើឬដែកសិនទៅស្គាល់អាអឺននេះអឺស្អីតអានេះស្អីគេហៅដេរ៉ាដេរ៉ាអាដែកក៏មានដេរ៉ាក្នុងឈើដែរអានេះហើយនឹងអានោះណាសួរជ្រូតជាងតកងបានតែយើងពិតអញ្ចឹងឲ្យដួលអញ្ចឹងអូតកងតកងស្រួលមិនលៀមមិនបានអត់ទៀតមិនលៀមមិនអាចអឺមើលតាត្រូវអោនហើយក៏ដើរពិតហើយកុំឲ្យដួលពិលអញ្ចឹងដើរពិតមកតាមថាតែលិចទៅមុខទៅលិចទៅបន្តជ្រូតបានទៅអញ្ចឹងឯងដាច់មុខក្រុមនេះដើរទៅក្រោយទៅវិញទៀតពិតទៅអ្នកបាត់ទៅសាប់
មើលអាវិញជាងយើងឲ្យខ្ញុំទេព្រោះខ្ញុំចង់ទៅបានក៏ខ្ញុំចង់ចាស់ទៅតាមនៅណាជឿតែខ្ញុំទេវិញទៅចាំយកអោដល់ត្រៃទៅដល់ទៅហើយចាំមកព្រៃមកជឿដល់ទៅនោះI'm going to go to the hospital.
ុយណារូបគ្នាទេថាលឿនទីប្រាប់មិនដឹងថាលឿនទៅឃើញហើយប្រេងទេឃើញទេបបរើយឃើញទេណោណាមិនឃើញក៏មុខដូចប្រោក្រឹបតូចเงินกลางเงี้ยโอ้ไม่อยู่ต่อเงินเดือนหน้าไม่อยู่ที่ต่อมันปรึกนะต่อโรคต่อเล็กตุ้งกันอาเพียเสียลองไอ้ไรขาดยุคนี้มันขาดที่มันติดกูโอ้แทนเดิมThank you.
ចូលតាមមាត់បុកទៀតទេអ៊ំពុំមានបាទចុយយខ្ញុំអស់ចុះត្រូវត្រូវមួយមកតាមជួនហើយជួនអំពីទៅទៅណាអញលឺអញចេះណារីបងប្រណាមបួស្រាសំពួងនោះលេងទៅយឡានទៅក្រោនេះចូលទៅយកអស់ហើយតាណាទៅទៅនោះអត់ចាប់អត់ទេដល់ហើយយយាយចិត្តគេចិត្តអូចិត្តយាយចិត្តអាក្រក់នោះដល់ទេបងពុំមីងឥឡូវត្រូវខាងក្រោយចាស់នេះគឺរួចរាល់ហើយអ៊ំពុំមីងបាទនៅតែជុំក្តាប់ទេអ៊ំពុំមីងឥឡូវគឺបន្តដំណើរទៅជូតនៅមុខផ្ទះឲ្យក្មេងរបស់ខ្ញុំអ៊ំពុំមីងបាទខ្ញុំបងចឹងតែចាំវិវិទស្សនាជាមួយខ្ញុំបន្តទៀតអ៊ំពុំមីងបងអ៊ំពុំមីងឥឡូវនេះគឺមកដល់ហើយអ៊ំពុំមីងបាទគឺស្រូវខាងអ៊ំពុំមីងជាប់ផ្លូវ
បោះដើមតដូចហើយចំនួនហ្នឹងកលែងក្ដួច្រើនណាស់អូនពុកមីងក្រោយវាសាច់ដួលលេអូនពុកមីងដួលលើខាងមុខជ្រុបពីមុខតើអំពុំមីងបាទតោះដឹងថាប្រហែលថ្ងៃហើយចាំពុំមានអើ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 អូនដាក់ក្រាប់
បើយកមិនអូនក្រូតมาปาตาโมเจ้ามาจับใจช่องต้องมีต้องเตาลุงจ้าใช่คุณเชิญจังออกมาแล้วคุณเชิญมาคุณมาโอ้คุณเชิญมาเรียกตาบ้างต้องการจะมาช่วยเหลือเงินบ้างเชิญใจทีตอนนี้จะมาเฮ้ย
បងប្អូនមិញខាងនេះចង់ហើយមកទីហៀងទៀតបងប្អូនមិញលឿនស្អែកមកគ្នាប៉ុណ្ណឹងអ្នកទៀតហើយជាអញថាចិត្តរួចបងប្អូនមិញបាទវាស្អែកប៉ុណ្ណឹងអ្នកទៀតហើយជារួចកើតពីបានត្រឹមនេះអូនពុកមីងបាទបាទជាសួរពុកម៉ែអង្គនំពុំមាននិយាយថាឥឡូវនេះគឺដល់ម៉ោងចុះទៅផ្ទះហើយអង្គពុំមានបាទគឺដល់ម៉ោងហើយម៉ោង5ហើយពុំមានថ្ងៃនេះជួបបានតែប៉ុណ្្នឹងទេអង្គពុំមានបាទថ្ងៃស្អែកបានបន្តទៀតអង្គពុំមានអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែអង្គពុំមាននិយាយថាទាំងអស់គ្នាគឺមិនមានពីណាត្រង់ណាខុសឆ្គងពីអ្នកភូមិក៏សូមអញ្ជើញស្ដាយពុកម៉ែអង្គពុំមាននិយាយថាទាំងអស់គ្នាផងបាទតែខ្ញុំបាទមួយសារហើយនឹងអ្នកភូមិជម្រាបលាពុកម៉ែបងប្អូនអំពុំមានយេតាជំជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាទជម្រាបលា